ដូច្នេះបងប្អូនដែលនេះធ្វើបាតុកម្មថ្ងៃនេះ ខ្ញុំសូមយកឱកាសនេះដើម្បីថ្លែងអំណរគុណនិងកោតសរសើរយ៉ាងជ្រាលជ្រៅចំពោះបថេរានុថេរៈគ្រប់ព្រះអង្គ ចំពោះបាតកោបងប្អូនជនជាតិទាំងអស់ ជាពិសេសបងប្អូនដែលមកពីជនបទ តស៊ូមកដោយខ្លួនឯង លក់ស្រូវ លក់អង្ករ លក់បន ជិះដំធ្វើដំណើរមកដោយខ្លួនឯង ហើយអ្នកមិនបានមកស្នាក់លុយគ្នាឲ្យលុយអ្នកដែលមកជិះមកនេះទៀត បងប្អូនវីរភាពដ៏អស្ចារ្យនេះ។ ក្នុងនាមខ្ញុំជាអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិ ខ្ញុំមិនអាចបំភ្លេចបានទេ ខ្ញុំមិនអាចក្បត់ឆន្ទៈបងប្អូនបានជាឡើយ ថាខ្ញុំសូមប្រាជ្ញាក៏ពលអាយុជីវិតខ្ញុំគឺរស់នៅដើម្បីបំរើឆន្ទៈខ្មែរជានិច្ច រស់នៅដើម្បីខ្មែរ មិនធ្វើឆ្កែបំរើពួកប្រជាជារាជការ រស់នៅដើម្បីបំរើខ្មែរ មិនធ្វើឆ្កែបំរើពួកពុករលួយជារាជការ តំណែងបានទេបងប្អូន? បាទ ឥឡូវនេះបងប្អូនលះបង់ពុះណាស់ ប្រធេរានុធេរៈគ្រប់ព្រះអង្គគេខំជឿសង្កត់ព្រះអង្គ ហើយគេរៀបរៀងតាក់វត្ត គេឲ្យបញ្ជាកុំឲ្យប្រសងចេញមកចូលរួមបាតកម្ម។ ព្រះអង្គជាម្ចាស់ទឹកដីខ្មែរ ព្រះអង្គជាម្ចាស់នៃជាតិយើង ព្រះអង្គមិនអាចបិទភ្នែកសង្កេតកំអប់ឈាមទេ។ ព្រះសម្មាសម្ពុទ្ធបានសម្ដែងថា ទីណាមានទុក្ខ